បាទសួស្តីបងប្អូនយើងទាំងគ្នាបានថ្ងៃនេះដែរមានជាមួយនឹងសំយ៉ង02តម្លៃ6ជាងតម្លៃ6ជាង0215កៃឡានលក់ទូថ្លៃមែនតើបងប្អូនយើងបាទទស្សនាទាំងអស់គ្នាបាទកៃគ្រប់ឡានស្អាតមិនបបលេខស្អាតបាទស្អាតមិនហត់ហើយឯកសារគ្រប់ជូនបងប្អូននៅតែងតើយកទៅប្រើប្រាស់តែម្ដងបាទទីតាំងនៃឡានមួយនេះដែរគឺនៅខាងតាកែវខេត្តតាកែវបងប្អូនអាចទៅអ្នកតំណងបានជាមួយលោកខ្ញុំពីខ្សែបាទបាទស្អាតតែម្ដងបងប្អូនបាទស្អាតតបោជប់កៃស្បែកយ៉ាងណូនហើយសិនប៉ាប់លេខមញេថាច់ស្អាតតែម្ដងបងប្អូនណាក្នុងក្រៅគឺស្អាតបងប្អូននៅទិញទៅយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹង02វិញនេះដែរដោយបងប្អូនឃើញចេះស្ដែងមេបារីស្អាតអត់ប្រកបច្រេះទៀងបងយើងបាទល្មមប្រើតែម្ដងតម្លៃ6ជាងតម្លៃ6ជាងបងប្អូននៅចង់បានជាមួយនឹងសំយ៉ងសេរីខ្ពស់តម្លៃ6ជាងអាចទៅអ្នកតំណងសាសួរព័ត៌មានបានជាមួយលេខខ្ញុំទាំងពីរខ្សែដូចឃើញចេះស្ដែងឯកសារបាទមកសេតតែម្ដងបងប្អូនណាបងប្អូននៅទិញទៅយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងសំយ៉ង15កៃឆ្នាំ02វិញនេះដែរបាទឡាននៅស្អាតនៅទទួលយកបានជាគៀងគុជហើយផ្លាក់លេខវែងផ្លាក់លេខ 2Y បងប្អូនចង់បានអាចទៅអ្នកត្រង់មកបានអរគុណច្រើនបងប្អូនតគ្នាបាយបាយ